ឹងថាចំណេះជាបងឯងចាំមើលថាតើចំណេះជាបងឯងនឹងមានអត្ថន័យយ៉ាងណានៅពេលនេះសូមអញ្ជើញទស្សនាបងប្អូនដូចតទៅក៏ងងឯងកំសួរខ្ញុំពេកខ្ញុំសោះកណាដាក់មោគ្នាហើយកុំឲ្យស្មាគេប្រាប់ហើយអរគុណគូសាមអាមេទូរស័ព្ទអស់នេះមេរៀនអីនេះលេខទូរស័ព្ទអាណាគាត់មេរៀនចូលធ្វើទូរស័ព្ទអាឯងគ្រូបរៀនឆ្កែប្រាក់គ្នាកាលអញដឹងអាថៃម៉ោងតែអញអាហ្នឹងគូហេអញហ្នឹងចង់កិច្ចសាលាទៀតអាអើឲ្យបន្តិចមិនដើរមកជាងងប់ហើយភ្លឺភ្លឺមកជិះម៉ែនេះថ្ងៃមុនអញមានចូលរៀនណាហើយអញមកដល់សាលាលេងសិស្សសងសាអញគេបួលអញទៅអីទៅញ៉ាំពូតញ៉ាំនេះគេស៊ីស៊ីតាស៊ីពូតនៅពេលនេះយើងមានសិទ្ធិវិធរយីស៊ីស៊ីទៅអញមានលុយតែ 12,000 ទេអឺដល់នេះសងសាគេនាំអញទៅញ៉ាំពូតទៅដល់កន្លែងពូតឯមើលមានញ៉ាំពូតណាគេហៅហូបមក5មុខឯមើលភ្នែកអញនៅក្រោមក្លៀកភ្នែកលុយអញមាន 12,000 ឯងតែបើញ៉ាំហើយហើយអញអត់មានលុយគេអញគេលបាច់បាច់អញដឹងអញរត់ទៅខ្នល់ហើយគេលោបានឡានប៉ះតិចតួចយកលុយបងអញរត់ត្រេទៅអានោះមានប៉ះតិចបងងាកបកអញមកមើលផាំងទៀតផ្លោយណាទៅចូលអាឆ្នាំងស៊ុបនេះកំពុងអស់លីងអញទៅអាយយកដែរតគេបោះអាយអត់លុយចឹងហេអញថាពងរត់ចូលឡានឲ្យឡានបកមកបានលុយចឹងដែរតទៅពេលអញរត់ទៅមានតដល់ឡានណាឆ្កែខំអាយះជើងអស់ទុយមើលឆ្កែទៀតគ្រូយើងគ្រូយើងនឹងប៉ុនឆែកកតាបអញអាកតាហ្នឹងឆៃរស់ថ្ងៃអូពេលថ្ងៃមុនអញលេងអញដឹងគាត់កណ្ដឹងមកឆៃទៀតហ៎ប៉ុន្មានលោកទៀតមែនពុតវោកលោកខ្វាច់សិតចាំរៃហ្នឹងកែនិយាយគេកែបើដែរបើនិយាយទៅគ្រូឲ្យអញធ្វើមេរៀនទៅធ្វើនៅផ្ទះគេហៅអីគេធ្វើមេរៀនកើតដែរអីគេ homework ហ្នឹងអាហ្នឹង homework អាហ្នឹង homework ហ្នឹងឆ្លើងអូយអូនពងធ្វើ homework មកដែរអញធ្វើហើយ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 ធ្វើហើយណាអញយកទុកទូទុកទូឲ្យអញច្រឡំយកបាញ់មូព្រៃជួបាត់ដល់ពេលអញយកមកកែអញច្រឡំអាប្រូលអញមិនយកទៅយកប្លង់ដីមកយកទៅឲ្យគ្រូកែ10ពិន្ទុត្រូវតកែគេមកប្លង់ដីអាចាថាណាដឹងហើយអញយករឿងគ្រូចឹងថ្ងៃមុនណាមើអញមិនអត់ចេះមេរៀនហ្នឹងស្ដីឲ្យអញមុខគេហ្នឹងគាត់ថាសោះស្អាតស្អាតដែរអញខ្មាស់គេដែរយកសលៃញុកជាមកញុកអត់ចិត្តហើយអញខឹងពេកយកឡាយមកឡើងកាប់ដងទម្លាក់មកដងក្នុងសាលា5ដើមហ្នឹងអើអញកាប់ទម្លាក់កាប់ទម្លាក់ម្លឹមឡើងគ្រូចាប់អញបានហើយបាទឆ្ងល់ហើយទៅចាប់បានអញនេះអញធ្លាក់មកលើដើមដងសន្លប់ហ្នឹងបានចាប់បានហ្នឹងមិនអញដែរសង្ខារទៅណាដឹងអីអាពួតហ្នឹងសង្ខារអីអត់ព្រមទៅដើរលេងដែរអីទៀតទេចាំមកសុំបើកមាត់អញសេរីចេញហើយទៅសង្ខារនេះកំពុងអង្គឡាយណាតែរយចៃបងប្រងសុំទោសតាបងទៅណាអើមកអីយ៉ាតែតែអាយអាយតាអីយ៉ាតាប្រកីតអត់ប្រទេអេមិនប្រងលើអាយខោដែរមកខោដែរមកណាបាណាបាអើភ្លើងហើយលោកអត់បានលើកភ្លើងហើយ memory full បដោះហើយពូបងឯងថៃហ៎ថតថតរូបខ្ញុំមិនជាប់ចង្រិតឯងបដិពូបងឯងថៃហ្នឹងតិចតែក្រោមវិញខ្ញុំជ្រៀងតាមកាសខ្ញុំតាជួយលើកបងឡើងទៅមើលម្ចាស់អូនឡើងមកហានីទេស្ដាចាន់អូនអូបងមាននប់អូមាននប់អីចេះមើលបងមាននប់បែបពូនេះពូនេះពូអាកាំងនេះបាយនេះអីស្អីអីស្អីអញអាកាំងនោះមាននប់បងបាទបាននេះអាកាំងនេះមានអាកប់ឯគ្រូសមណាមកយើងពួកយើងមិនបាច់ចាំប្រឹងរៀនដូចគីដូចកភីមិនណាអូរៀនយកមុខយកមាត់បានប្រយោជន៍អីណាបាយមើលថ្ងៃមុននេះអាអ៊ីស្នាភីមកពីនាំខ្ញុំទៅលេងផ្ទះវាទៅសរសៃផ្ទះវាមាន free wifi ហ្នឹងអូគ្មានអីបើក Facebook មើលចាភីមកអញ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 មើលអញគុំមួយមើលអាមេរៀននេះការថ្ងៃបងឯងឈឺក៏បានមកនិយាយគេសិនអូចាំគ្នាច្រឡងពីអញក៏បានដែរណែនិយាយទៅក្តៅចិត្តថ្ងៃមុនណាដល់ចិត្តរឿងអីជ្រេងណាកុំមកអញថតពួតរੂកខំរៀងខំសូត្រអីណា
មកលេងនេះមកសប្បាយប្រុសច្រើនកុំអាចចាំនិយាយផ្លែតថ្ងៃមុននោះកោចង្ងាប់ណែប្រុសស្បថ្ងៃមុននោះ3នាក់ហ្នឹងណែ3នាក់ហ្នឹងគ្នាស្រីសពតខ្លីហ៎ស្ដាប់ខ្ញុំនិយាយសិនខ្ញុំស្រីសពតខ្លីហ្នឹងអាភីមចង់ថ្ងៃគេមកគេអាចភ្នែកណែឯងកុំឯងឈប់ស្រីសពតខ្លីហ្នឹងណាថៃបងឃើញខ្ញុំស្រីវែងឯងដោស្រីវែងណាថ្ងៃមុនខ្ញុំស្រីខ្លីអញ្ចឹងនឹង3នាក់ហ្នឹងធ្វើជ្រុះបីចៃមើលហ្នឹងអើខូចតាណាខ្ញុំដឹងតាគ្នាសំណាងឲ្យគ្នាទៅបៀតតន់ណាហើយជ្រុះសមាណាមកអូនឯងពីណាក់មិនស្រីអើហើយបងមិនប្រុសអើប្រុសវិញយើងមិនចូលគ្នាមកទៅគ្រូបាទឯងមិនចូលគ្នាទៅគ្រូបាទឯងគ្រូបាទអូយស្រាច់ចាញ់វិញសូមជម្រាបសួរលោកគ្រូអើលីបម៉ោងកណិតដល់អាម៉ោងខ្មែរអត់ចូលបបួលគ្នាមកញ៉ែបបែតាមផ្លូវលោកគ្រូសួស្តីណែបងនេះបងនេះសួស្តីលោកគ្រូសួស្តីអូយល្អឯកូនសាសហេឯងគឺរៀបការជុំណែណែណែប្រាប់ចេះណាបងចុះបងឯងមកញ៉ែគ្នាតាមផ្លូវតាមលោកគ្រូខ្ញុំមិនញ៉ែទេ3នាក់ហ្នឹងនេះមកញ៉ែខ្ញុំខ្លួនឯងតែខ្ញុំមិនញ៉ែណាណាអាពុកម្ដាយខំឲ្យលុយយកមករៀនសូត្រមកសិក្សាឥឡូវគ្រូសួរមើលគ្រូប៉ោសាប់មកគេអូបងសាប់ចឹងគ្មានកំណើទេតែអត់បានចឹងឲ្យមែនព្រីខំខោគេទេឃើញទេបងប្អូនឥឡូវលោកគ្រូសុំសួរបន្តិចបាទសំលៀកបំពាក់ស្បែកជើងខោនាឡិកាចិញ្ចៀនទូរស័ព្ទហ្នឹងបានពីណាមកពីផ្សារម៉ែអូនទិញឲ្យម៉ែឲ្យទិញឲ្យក៏បានមកពីផ្សារដែរហើយលោកគ្រូឯងមើលមករៀនស្លៀកខោអាវអញ្ចឹងមកលោកគ្រូឯងមើលពីផ្សារក៏ដោយសិតតែពីលួយអាពុកម្ដាយយើងតែខំម៉ែម៉ែឲ្យធ្វើអីម៉ែពុកខ្ញុំមិនតូចតាចណាធ្វើអីទីផ្សារធំណាស់ទាំងម៉ែទាំងអ៊ូធ្វើអីគេធ្វើអីអាពុកខ្ញុំលក់ពេលប៉ោងម៉ែខ្ញុំលក់នំអាកោតោះតែនិយាយទៅលួចណាទៅពេលប៉ោងដល់ទីផ្សារតូចចង់ជីកឯងដល់ហើយអញទេចាញ់ដៅអញទេអូឯងស្អីគេដុតខ្មោចហើយតាខ្លាំងមិនថាហើយមិនថាគ្រូតាងាប់ញ៉ែអញអត់ដុតចុយពេញផ្ទះឡូវណែឃើញហ៎អាពុកភាក់កង់លក់ពេលប៉ោងឲ្យចង់ស្អីហើមកលីនេះនេះម៉ែខ្ញុំម៉ែខ្ញុំខាងស្បៀងអាហារពិភពលោកអីគេស្អីគេពិភពលោកហ្នឹងដាំបាយអីលោកឲ្យវត្តឃើញហ៎ម៉ែអត់ទៅនិយាយណាធាក់កង់តាំងពីលក់អាកោលក់តកួនខំដើម្បីឲ្យកូនមកសិក្សាអាកលេសមកដើរញ៉ែប្រប្រែតាមនោះតាមផ្លូវសាធារណៈភៀវអន្តរជាតិគេមើលមកវាអត់សមលោកគ្រូលោកគ្រូអៀនគ្រូស្អីអើយលោកគ្រូមិនធ្វើដាក់គ្រូលោកគ្រូមានសិទ្ធិបដៅខ្ញុំនៅសាលាទេក្រៅសាលាខ្ញុំអើយធម្មតាធម្មតាលោកគ្រូចេះតែចោតទេថាគេដើរញ៉ៃគ្នាមិនឈើញ៉ៃធម្មតាតែមានដើរណាអើមែនហ្នឹងអើហើយវាតបតបាយវាបាត់តដាប់ធ្នាប់សង្គមរបស់បានជាកូនខ្មែរហូតយើងជាកូនសិស្សកំពុងតែវ័យសិក្សាណាដាក់ប្អូនតាមបាច់ខាយឥឡូវហ្នឹងចិត្តដល់ថ្ងៃប្រឡងទៀតខំមើលមេរៀនដើម្បីប្រឡងហើយខ្ញុំឯងនឹងចាំអស់ហើយខ្ញុំឯងក៏អញ្ចឹងណាសាប់គុំមួយ3នាក់នោះស្មើល្អណាស់ឯងគ្រូលាទៅហើយជើងស្អីស្អីតាស្អីស្អីគ្នាយកមកផងហើយខផងស្អីស្អីគ្នាឯងដើរស្អីគ្នាឯងខ្ញុំមិនមានគ្រូថ្នាក់បានណាជួយខ្ញុំមិនទៅធ្វើតាពីអ្នកឯងទេដើរជាមួយប្រុសប្រុសមានបញ្ហាឯងបានផលផលជួយបើតាបបាក់មកដល់របស់ខ្ញុំអត់ចាំគូចាប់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 គូត្រូវមកតាចាប់ត្រូវមកនេះចាប់គូមកត្រូវមកតែបងគូជិះអញជើងណាយើងណាមកដោតុកអីឈប់អង្គុយចិត្តមួយម៉ាន់អ្នកហ្នឹងទៅដោតុកឲ្យគ្នាល្អណាស់សំគ្រូដោថ្នាក់វិញបបាក់ចិត្តចេះសើចទៅវាលោវាសប្បាយខ្លះបើយើងមិនសើចទេវាអាយុខ្លីអើយអត់ជាប់យ៉ាងទេរងថ្ងៃបបាក់ចិត្តនោះបបាក់អីអីយ៉ាងណាបែរឈួតអាយហើយវាហួសចិត្តឯសើចស្អីឯសើចអីអញដឹងអញនឹងសើចស្អីអាខ្ញុំសើចតាមឯងទៅមកជួយគ្រឹះគ្នាទៅគិតអត់សើចអញមកជើបផ្ងាក្រោយដឹងលើយីប្តីប្រពន្ធគ្នា30 40ឆ្នាំមកឯងនិយាយហាដៃឡើងហាជើងនិយាយឲ្យវាស្រួលអីតើមើលហាននីអាខ្ញុំវិញហិសហាននី
គួយសំណោសំណប់ឯងហួរថ្ងៃបបាក់ចិត្តកូនអត់ហាខ្ញុំប្រាប់ឯងថាខ្ញុំយកឯងហ្នឹងណាខ្ញុំម៉ាក់មើលម៉ាក់មើលពី3ថ្ងៃពី3ថ្ងៃបើខ្ញុំស្អែកឡើងខ្ញុំព្រមការព្រមអ្នកតាម៉ែខ្ញុំប្រាប់ថាឈាមខ្ញុំឈាមថ្លៃធ្នូណាឈាមខ្ញុំពូញបោខ្ញុំគឺថាមានកូនទៅគឺថាមានបញ្ញាឆ្លាតវាងវៃចេះដឹងអីទាំងអស់មិនដូចឈាមឯងខ្ញុំប្រាប់ហើយឈាមឈាមស្អីឈាមខ្ញុំឈាមអូអើឈាមអូបានទៅមួយអញឈាមសេហ្នឹងហើយសេហ្នឹងអីអើសេសេសេបោកអូហ្នឹងមិនអូណូអូណូស្អីគេឯងតារ៉ារ៉ារ៉ាអូណូតែតប៉ែអាកុំនិយាយលេងសើចជាមួយខ្ញុំតិចម៉ាំងខ្វិតឡាតប៉ែឡាចង់មកចុះអាចាចង់មកចុះចង់មកចង់មកចុះឡាចង់មកអញមានចង់មកអឺមើលអូនអាលើអញអឺមកចង់លើអូនដល់លុយសុខទៅផ្លាប់ផ្លាប់ផ្លាប់មកអញរួមអីបដៅកូនមិនបានអាឆ្ងល់អញណាឆ្ងល់អញបែរមកប្រមូលសភៅទុកមើលអើម៉ៃទៅបាយស៊ីម៉ែបាទលោកកូនអពុកអពុកឬស្ភើឲ្យកូនទៅបាយស៊ីម៉ែទៅបាយស៊ីអញអើយហើយចង់ចេះដួសខ្លួនឯងទេប៉ុណ្ណាប៉ណ្ណៃហ៎លោកកូនណាអញអស់ពីបដៅបដៅមិនចាញ់ទេម៉ែវាឯងគួរឈាមឯងវាអញ្ចឹងវាអញ្ចឹងវាកាត់ទៅរកគ្នាណាស់តែតែនិយាយលោកគ្នាណាគ្មានកាត់ទៅពីណាទេវាផ្សំនៅទាំងពីរនឹងកាលយើងកាខ្ញុំអត់ហ៊ានផ្សំនេកនៅក្នុងស្រុកខ្មែរយើងនេះណាណាផ្សំនេកនៅអូស្ត្រាលីអើស្អីអាប្រកាច់ងាយកុំលើចាំបែនថែនអើអាម៉េចលុយបងអាចចាប់ប្រឡងស្អីអាអើយអាឆ្ងាយរងថ្ងៃគេដាក់ទាលុយអញហ៎អើមើលអីគេលុយប្រឡងអើ30ដុល្លារលុយប្រឡងស្អីគេលុយប្រឡងអញអត់មានអូអេរួចអើឯងទូចផងវាយអើមកឯងមកដៃមឹងមកអើអើព្រះកន្ធីអូយអូអានេះវាយមែនតែងហ្មងលុយប្រឡងអញទ្រាំបានអញវាយមកហ្នឹងលោកប៉ាអូយអាតាមសាច់ណាអាពាក់មីលោកប៉ាស្អីហ្នឹងលោកអពុកកុំដាក់ដែរដាក់ដែរហ្នឹងអីបើសុំសុំមួយទៀតមួយអញប៉ាចូលហើយចូលប៉ាលុយប៉ាបដៅវាឯងបដៅវាអីគេបដៅវាម្ដងមកប៉ាសុំលុយអឺប៉ាសុំលុយស្វឹងអើយអញអញខ្លាចវាវាយអាលោកអើយលោកប៉ាអញចុកឯវាយឈឺមែនហ៎ណែកូនសុំលុយប៉ាណែខូចទួយខូចម៉ោយើងអស់ហើយកូនឯងភុំហើយគិតតែពីសុំលុយអញ្ចឹងនេះណែអញរងថ្ងៃរស់ស៊ីផ្លុំបេតុងឡងប៉ោងមាត់ហ៎ប៉ាស្អីអញសុំលុយលោកពុកណែម្ដាយណែពុកម៉ែលុយណែគ្មានប៉ាអញអត់មានលុយទេឯងទៀតរត់ថ្ងៃចឹងអញមានលុយណាឲ្យហិញលោកពុកសុំលុយអូយណែលោកអាទៀតណាអូយណែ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 មកអើឯងណែលោកអើយលោកអូយអញហើយបងម៉ែចេះពុកខ្ញុំបើខ្ញុំស្មីក្បាលដែរអូយឯងហៅប៉លីសឥឡូវហើយនិយាយស្ដាប់គ្នាហ្នឹងឯងអើយអញអញណែណែណែឯងអ្ហាឯងមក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 បាច់ជិះជាមួយវាច្រើនតែនៅវាវាយធ្វើបាតមិនបាច់ឲ្យលុយយកស្បែកជើងលុយអើមិនអើអញថាអញអត់លុយឲ្យហែងទេហែងដាក់អញបដៅមិនអញទ្រាំមិនរឿងឯងអាពាក់មីមើលណាជួយអីលួចនឹងអីអីមកដល់ក្រោយឆាដល់សុំលុយបានមានអីលក់នឹងអស់អីអស់ចាហ្នឹងផ្ទះនឹងស្អីហ្នឹងហ៎ហេណែមានបោះអញទេអាយគាត់ថៃឯងហ៎បាទដើរអត់មើលវិវធូនីខ្ជិបវាអើអូហ៎ផ្លូវណាទៅអាមេរិកអញធ្លាប់នៅអាមេរិកយីអាមេរិកទៅតាមណាចុះអាមេរិកទៅតាមការលើចាណាថាជីចាក់សាំង2លីត្រដល់អាមេរិកចេះថាចាក់តាមអាមេរិកទេអាមេរិកគេលេងអានេះព្រៀមហ៎អើខអើខ្ញុំខ្ញុំមើលទូទួឃើញគេថាអាមេរិកឲ្យចិត្តមិនចេះថាព្រៀមផងសុំគ្រូទៅស្រុកហ្នឹងចិត្តជុំជុំចោហ៎នេះឲ្យយកដាក់ឆ្ងាយម៉េះរ៉ូស៊ីពឹងលើគ្រូហ្នឹងហើយ
សូចទឹកអីចឹងទៅអើសៃកេះអាយត្រូវដើរផ្សព្វផ្សាយអំពីនាយថាគ្រូមានគ្រូខ្លាំងពូកែអញឆ្នាំលក់ឆ្នាំមានដូចជាដូចជាស្រែងឆ្នាំក្រមឆ្នាំលមោះឆ្នាំទឹកនោមផ្អែមទឹកនោមផ្អែមតាមមានទឹកនោមផ្អែមមានឡើង550អានេះឆ្នាំមិនទៀតគ្រូឈួតជ្រូកឆ្កន់កាច់កូនកាច់ទៀតបាក់ស្គួតជ្រូកបកាច់ទៅគួពេលដៃគួអូអូអូមកអូនមើលយកការអីអូនអើណែជួលលោកគ្រូបាទបាទអរគុណណាបាទគ្រូវាជួលគ្រូបាទបាទអរគុណបាទណែអូនយកអីឲ្យខ្ញុំអង្គុយតិចមកគេមកគ្រូគេទៅចង់ស្គយអាបាទលោកដើរប្រាប់គេមិនអាលោកគ្រូជួយជួយស្រោចទឹកឲ្យតិចបាទប្រឡងស្រោចស្រោចឡើងហើយបាទគ្រូគ្រូជួយជួយគ្រូមកអង្គុយមកនេះទៅយាយមកអង្គុយលោកគ្រូវាផ្សួរចាំទៅទៅទៅយាយមកអង្គុយជិះអង្គុយអូអានរក់ណែលោកគ្រូខ្ញុំវាផ្សួរបាទអរគុណសាច់អស់ទៅមកឲ្យសុកគេចាអាណាគ្រូណាសិស្សគ្រូខ្ញុំអូគ្រូហ្នឹងហើយមកហ្នឹងមើលពីអីនោះអីប្រឡងអនុសាវតាតសមាសម្ពុទ្ធនមោតាបាវត្តោអត់ចេះខ្លះយើងប្រឡំខ្លះទៅចេតថាថាទៅណាស្ដាប់បានគឺស្ដាប់បានណាស្ដាប់មិនបានគឺស្ដាប់មិនបានអយន្តោពុទ្ធិយាមោលេសាចាណាំងហន្តមិគយ៉ាងហត់យ៉ាងដត់យ៉ាងដងក៏លោះទឹកម្នាងទៅអង្គុយខាត់ខាងណាហ្នឹងលោកគ្រូសើចទៅខាត់ណាលោកគ្រូសើចទៅផងគ្រូអើណាមកតែកាត់ខ្ញុំភ្ញាក់អាប៊ុំអង្គុយខាងណាដំណងមកតែអាណាភ្ញាក់ចឹងហ៎ខ្ញុំយកធ្វើមកចង់ធាក់គ្រូហ្មងតែពេកតែមិនមកភ្ញាក់ទៅលោះប្រាប់ហ៎អាប៊ុំមកអង្គុយខាងអញចាំចាក់អញវិញខាងវិញញ៉ាំមិនពេលគូចាក់អូឡើយគ្រូឈោវិញចាក់កំមប៉ាប់ឯងយ៉ាក់មែនទែនញ៉ាំមែនទែនចាក់កំមប៉ាប់អូកំមប៉ាប់ហើយអស់បានសូត្រធัวអើយគូប៉ាប់កំប៉ាប់បាក់គាត់ឆ្លងអឺដល់មកមួយទឹកមុនអាយគេសាច់ឲ្យទេមើលអញមានលឿនណាអាគឺគាត់ទៅញ៉ាក់កំមប៉ាប់អញមិនបានលេងទេអញញ៉ាក់អត់ទាន់ទេវើយនិយាយកំមប៉ាប់ណាក្បាលខ្ញុំមកកំប៉ាប់ហ្នឹងមកដឹងបានកំមប៉ាប់កំមប៉ាប់អូកំប៉ាប់កំប៉ាប់តាតាតាលោកគ្រូអញមិនមើលនិយាយខ្ញុំអត់យល់ភាសាបាលីអីហ្នឹងកំមប៉ាប់ហ្នឹងដឹងថាមិនដែរកំមប៉ាប់កំពើបានលោកគ្រូវិញលោកគ្រូហើយអស់បានគុណគុំអាចទោះដល់ពុទ្ធិយាមោលេសាជាប់បានណាំងទៅកំប៉ាប់មានធัวនឹងលាយទៀតណាបំប៉ាប់លាយរហូតលោកគ្រូធัวមិនរស់ទេអាតាពេទយោវាចន្ទសັບរោគោលាសន្តិមាវៈវន្តរៃយោអូជ្រោះអាលាលោកគ្រូលោកគ្រូអាលាភ័យហ៎អើពាក់ចឹងអូយជំរាបសួរលោកគ្រូលោកគ្រូលោកគ្រូមកដល់ណេះវិញហើយលោកគ្រូចូលរត់ភ្លាមហើយចេះឆ្ងល់ក៏មិនដឹងអាលាគាត់លោកគ្រូដល់រូកអញឲ្យស្រោចទៅអាចឈួតអាចលោកគ្រូចេះខ្លែងប្រែប្រែរូកតោះទៅប្រឡងណាជួបហើយគ្រូតាពេលយកដើរនេះស្អាតអត់ទេដើរស្អាតតើតើគូសុនលោកអាចលុចចាយាយថៃទីខៀកកោបអបិវៀងថៃលែនថាចាយមកខ្ញុំមិនតន់ចង់ងាប់ផងអាអាប៊ូមិនគេចគួស្បែកជើងលោកគ្រូខ្ញុំមិនតន់ចង់ងាប់ផងតែមិនគួបីបើលោកគ្រូបាយសាចេះទៅគេពេចអត់ត្រប់ចម្រៃដាញ់តើបានទេទៅឡើងជាប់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 ផាំងតែជាប់គ្រប់មកមកមកមួយបីចាអរគុណលោកគ្រូផាំងជាប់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 អរគុណលោកគ្រូលោកគ្រូនឹងឆាប់ជាទៅណាបាទថ្ងៃមកលោកគ្រូរៀងលាលោកគ្រូខ្ញុំសុំក្បាលធ្វើយន់មកណាហេអត់ទេខុសគ្រូលាលោកគ្រូណាទៅកំមកបោះអើយចាំបានថាអាអាបុកផ្លិចយកលុយចាប់រើយអើយដាច់បាយហើយអើយថ្ងៃនេះត្រូវថ្ងៃប្រឡងទៀត
ស្មានេះអត់ឃើញកូនសើមកទៀតម៉ោង7វិញ្ញាសាចេញអីមកក៏ដឹងតែជួមណាម៉ាស្រួយទឹកហើយអីសួស្តីលោកគ្រូអាសួស្តីខ្ញុំមកដឹងតែជួបគ្រប់មុខវិជ្ជាចុះកុំបាប់កុំបាប់មកភីមគ្មានទៅយកបាច់ភ័យព្រោះយើងស្រួយទឹកហើយឯណាពាក់មីប្អូនឯងអូចុះកុំបសភៅនៅណាបាទសភៅញ៉ាគ្រឿនអីមកភៅអីអើអាវិញ្ញាសាមានធ្លាក់មកតាម Facebook ឯមួយទេអើយចុះថ្ងៃនេះប្រឡងផងបងអីលីពាក់ស្អីហ្នឹងសិតតកបោយសិតតអាវសិតផ្កាសំបានចង់ទៅខំប្រឹងឲ្យពេកពួកយើងសូនទៅហើយពងចែកមើលវិញ្ញាសានេះលោកមកតាម Facebook ឡានេះចង់និយាយចេះបងប្អូនគឺថាសំណួរថ្ងៃនេះរាក់ទេណាខ្ញុំចង់និយាយអំពីការរបស់កិរិយាសព្ទខ្ញុំបានមុនគេអត់ទេតន់ដាក់សំណួរទេអូឆាការរបស់កិរិយាសព្ទមានអ្វីខ្លះបងណាដឹងគេសួរបាយបើការរបស់កិរិយាសព្ទមានអ្វីខ្លះមានទៀន5ធូប5សធរដងមកគូបាយសៃស្ពកមែនមែនទេមែនទេបងក្រូចពុំចេះទេការរបស់កិរិយាសព្ទកាលកាលកិកិអានឹងទាយាហ្នឹងអានឹងតាយើងតាយាតាយាតាយាពងអាសាប់បៀកិតាយ៉ាញចំទាយកទៅកែយកទៅសាប់មានតែតាយ៉ាចំទាយកកែកែអាតាយ៉ាចំទាខ្ញុំមើលតាមតែខ្ញុំរៀនសូត្រតែខ្ញុំចាំមិនភ្លេចទេហ្នឹងគឺថាកិរិយាកិរិយាហ្នឹងស្លាប់ទទួលកិរិយាហ្នឹងស្លាប់អូស្លាប់ហើយកត់ទុកឯងកត់ទុកឯងស្លាប់ហ្នឹងគ្រូដាក់ស្លាប់ងំដូចគ្នាទេហើយសាប់សាប់ហ្នឹងអាហ្នឹងធ្វើឲ្យញាប់មានន័យថាងប់សួរផ្លាប់ផ្លាប់អត់មានបងអូនណាដឹងទៀតអត់ហ្នឹងឯងដើរលេងច្រើនពេកចឹងហើយមានមានដឹងអត់ការរបស់កិរិយាសព្ទមានអ្វីខ្លះអត់ដឹងឯងអស់ប៉ុណ្ណឹងប្រឡងគេដាក់នឹងសភើទេលោកគ្រូសួរចឹងដឹងអស់ហាចឹងធ្វើមិនពួកគេហៅថាប្រឡងប្រឡងផ្ទាល់មាត់ហ្មងគាត់គុំចេះព្រៃសរោ9ដឹងដែរតែជើងឆ្លោយមកចាំឲ្យគេឆ្លោយអស់ចាំឆ្លោយយកក្រោយយកត្រូវលោកគ្រូថានិយាយសារហ្មងសរសេរដាក់សភើនេះស្រួលអាហូចមិនដឹងមិនយកលុយទៅណានោះគ្រូនេះនេះព្រៃស្អីគេណាមែននោះអត់ទៅអញកាកិយាសັບគឺមានតម្លៃ40000ហើយគ្រប់ទៅអត់ទេប្អូនប្អូនណែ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 អត់ទេ50000កាជួយលោកគ្រូឲ្យជាប់ខ្ញុំមិនអាចទទួលបានទេបើចំណេះប្អូនឯងមកប្រឡងសោកលុយគ្រូចឹងសួរថាទៅធ្វើការទៅវាមានសមត្ថភាពឲ្យអត់ទៅធ្វើការតាមសោកគេទៀតអូគ្រូឲ្យជាប់ឡងណែណែណែអត់ទេកំបាប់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 មែនទេមែនទេធនធានមនុស្សអត់នៅលើសោកលុយនឹងទេណាប្អូនខំរៀនខំអីឡើងគ្រាន់តែចង់ឲ្យគ្រូមកធ្វើគ្រូដាក់3លុយអីប្អូនឯងទៅធ្វើការអីណាទៅជួយប្រទេសជាតិឯម៉េចបើខំតែដើរលេងញ៉ែបប្រែយកលុយម៉ែឲ្យបផ្លាញគ្រួសារតែខំញើសឈាមតែគាត់រកលុយត្រាក់ត្រាក់មកឲ្យយើងឃើញណាដល់ថ្ងៃប្រឡងសួរតាការរបស់កិរិយាសព្ទប្អូនឯងអត់ដឹងផងហ្នឹងញ៉ាំងញ៉ាំងហ្នឹងខ្ញុំថាបផ្លាញម៉ែឲ្យខ្ញុំឲ្យតូនគាត់នៅរស់អាហ្នឹងហើយគេហៅថានៅរស់ហើយអត់បានទេត្រូវតែចេះរៀនយកដើម្បីវិជ្ជាដើម្បីសងគុណអ្នកមានគុណដែលគាត់ខំចិញ្ចឹមយើងបីបាច់តាំងពីតូចក្រូចឆ្មាណាធំកាលណាឲ្យយើងរៀនសូត្រឲ្យចេះដឹងព្រោះយើងអត់យកអំពើល្អនឹងរៀនសូត្រទៅខំដើរប៉ោឡែណាឃើញអត់មានចំណេះក្នុងខ្លួនទេជោគជ័យណាបាទឃើញហីមានវាអត់ចេះចង់សុំទោសលោកគ្រូស្រួលទេការរបស់កិរិយាសព្ទខ្ញុំលើកតែ3ទេណាមានអតីតកាលបច្ចុប្បន្នកាលអនាគតកាលយល់នៅចាហ្នឹងហើយចង់អរគុណឲ្យលោកគ្រូចាំពីថ្ងៃនេះអតីតកាលបងឯងដឹងហ៎អតីតកាលហ្នឹងវាប្រែថាម៉េចអតីតឈ្មោះនឹងផងសត្វតអត់ដឹងពេលដែរកន្លងហួសបច្ចុប្បន្នកាលពេលដែរកំពុងតែកើតមានចាអនាគតពេលដែរមិនទាន់ទៅដល់យល់នៅអនាគតស្លាប់វាស្លាប់ដូចតែគ្នាក៏ប៉ុន្តែនៃអរគុណឲ្យលោកគ្រូចង់ពួកខ្ញុំសកខុសថ្ងៃហ្នឹងទៅខ្ញុំកែខ្លួនខំប្រឹងនេះទៅពួកខ្ញុំពួកយើងទៅពេកស្នងឬសីប្រទេសជាតិអរគុណឲ្យលោកគ្រូបាទអរគុណបាទរឿងកម្លាំងក្លេសិនដល់មកដល់ចប់ទៅមកឆ្កងសូមមេត្តាខន្តីអភ័យទោសផងដែរបាទសូមអរគុណ